ព័ត៌មានជាបន្តទៀតតកតងទៅនឹងកម្លាំងបញ្ជារថក្រោះដាច់ខាតត្រូវតែធ្វើការវឹកហាត់ឲ្យបានស្គាល់ច្បាស់នៅភូមិសាស្ត្រតំបន់ព្រំដែនជាមួយយុទ្ធវិធីប្រយុទ្ធទើបទទួលបានជោគជ័យអូព្រះនេត្រប្រាំងមកចាំគ្រប់អនុសាសូមស្បត់ហើយសូមសច្ចាមិនសាបាកម្លាំងបញ្ជារថក្រោះដាច់ខាតត្រូវតែធ្វើការវឹកវើឲ្យស្គាល់ច្បាស់ពីភូមិសាស្ត្រតំបន់ព្រំដែនជាមួយនឹងយុទ្ធវិធីប្រយុទ្ធទើបយើងទទួលបានជោគជ័យការសង្កត់ធ្ងន់ត្រង់ចំណុចនេះពីលោកមេបញ្ជាការដ្ឋានរថក្រោះបានលើកឡើងក្នុងពិធីបិទវគ្គវឹកវើជំនាញរថក្រោះឬរថពេលដែកឆ្នាំ2017ដល់នាយទាហាននិងនាយទាហានរងហើយពិធីនេះបានរៀបចំឡើងនៅទីបញ្ជាការដ្ឋានរថក្រោះប្រចាំទិសយុទ្ធភូមិភាគ5ក្នុងស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យបើតាមរបាយការណ៍វិវឹកវើនេះមានសិក្ខាកាមចំនួន165នាក់ក្នុងរយៈពេល90ថ្ងៃបានផ្ដល់លើមេរៀនក្នុងការបញ្ជានិងបាញ់អាវុធរថក្រោះក៏ដូចជាការថែទាំរថពេះដែកក្នុងដំណើរការវិវឹកវើមានការគោរពវិន័យសម្ដាប់ធ្នាប់បទបញ្ជាផ្ទៃក្នុងនិងរបបកំណត់មួយចំនួនបានល្អប្រសើរនៅអាវុធមានសិក្ខាកាមវិគ្រប់ចំនួននិងម៉ោងរៀនសូត្រហើយកម្មសិក្សាការីបានយកចិត្តទុកដាក់រៀនសូត្រទាំងទ្រឹស្ដីនិងអនុវត្តជាក់ស្ដែងឯរបបហូបចុកធានាបានមិនមានអ្វីខ្វះនោះទេបើទោះជាយើងទទួលបានលទ្ធផលល្អប្រសើរក្នុងវគ្គវឹកវើនេះប៉ុន្តែយើងបានយករងដាក់រត់ក្រោះមកធ្វើជាថ្នាក់រៀនឯការគោរពវិន័យនិងសណ្ដាប់ធ្នាប់មានភាពធូររលុងដោយសារតែសិក្ខាកាមមួយចំនួនមិនសូវយកចិត្តទុកដាក់ក្នុងការរៀនសូត្របន្ទាប់ពីឯកឧត្តមអភិបាលខេត្តបន្ទាយមានជ័យបានរំលឹកពីប្រវត្តិការងារផ្ទាល់ខ្លួនពីអតីតកាលពីការងាររដ្ឋបាលនិងស្ថានភាពនយោបាយរួចមកលោកឧត្តមសេនីយ៍ឯឡាញ់កៅនាយរងសេនាធិការចម្រុះមេបញ្ជាការបញ្ជាការដ្ឋានរត់ក្រោះនៃកងយុទ្ធពលខេមរៈភូមិន្ទបានធ្វើការវាយតម្លៃលើវាវឹកវើនទទួលបាន 70% ចាត់ទុកថាជាការល្អប្រសើរម្យ៉ាងលោកមេបញ្ជាការក៏បានធ្វើការក្រានរំលឹកទៅដល់កម្លាំងបញ្ជារថក្រោះទន្ទឹមគ្នានឹងការចេះបញ្ជានិងយុទ្ធវិធីវាយលុកដាច់ខាតត្រូវតែធ្វើការវឹកវើនឲ្យស្គាល់ច្បាស់ពីភូមិសាស្ត្រតំបន់ព្រំដែនដែលអង្គភាពឈរជើងឬសមរភូមិនោះទៅទទួលបានជោគជ័យលើការងារមួយវិញទៀតត្រូវមានសាមគ្គីភាពគោរពការចាត់តាំងនិងវិន័យរួមទាំងកិច្ចសហប្រតិបត្តិការល្អជាមួយអាជ្ញាធរស្ថាប័ននិងអង្គភាពផ្សេងទៀត